บ่านะสุดท้ายพวกมาบ้องป่าวนให้ทางนี้ខ្ញុំនឹងបង្ហាញអំពីចម្លាក់តកតងនឹងពុទ្ធសាសនាដែលសាងចេញពីចុងភ្លុកហើយនេះដែរគឺជាចុងភ្លុកដែលមួយចុងភ្លុកនេះឆ្លាក់តកតងនឹងពុទ្ធសាសនាគ្រប់ទម្រង់តាំងពីចូលបរិនិព្វាននិងការត្រាស់ដឹងណា នេះគឺជាទម្រង់ពុទ្ធសាសន៍មីនៅលើបន្លំពេជ្រណាហើយមានដើមពូហើយនេះគឺជាព្រះពុទ្ធអង្គបណ្ឌបាតណានៅបណ្ឌបាតនៃសមាធិហើយខាងលើនេះគឺព្រះសាមិត្រីស្រីពោធិសត្វហើយនេះព្រះអង្គបើកបាតណាហើយគ្រប់ទម្រង់ទាំងអស់ ដែលសាងចេញពីភ្លុកដំរីនេះគឺព្រះអង្គចូលបរិនិព្វានដែលសារខ្ញុំធ្វើការបង្ហាញនេះគឺពេលយប់អញ្ចឹងអត់សូវច្បាស់ទេហើយខាងលើនេះគឺព្រះអង្គធ្វើនេះផ្សេងៗគ្រប់ទម្រង់សមាធិ ហើយមកឈុតនេះគឺសាងនិយាយខាងបែបពុទ្ធសាសនាហើយសាងចេញពីភ្លុកដែលឆ្លាក់ដោយជាងខ្ញុំបាត់តលចឹងដែលសញ្ញាបងប្អូនមានឈើមានឈើមានបញ្ញាក្អែកមានក្លឹម7ផ្សេងៗដែលចង់ឲ្យគាត់ឆ្លាក់ เอาข้างខ្ញុំឆ្លាក់ខ្ញុំទទួលឆ្លាក់ណាឆ្លាក់បានទាំងថាភ្លុកចែកខ្នាយអាចទទួលឆ្លាក់បានណាទំនាក់ទំនងតាមលេខទូរស័ព្ទខាងក្រោមបានហើយតាមរយៈខមមិននៅខាងក្រោមដោយ YouTube ខ្ញុំអត់ទូរខេអីមែនបានណាដែលថាថតអញ្ចឹងអត់ស្អាទេអត់ស្លាស់ទេសិនសិនយើងថតថ្ងៃស្លាស់ល្អអញ្ចឹងអរគុណណាបងប្អូនហើយ មកតាមដានទស្សនាវីដេអូនេះពុទ្ធប្រុសបញ្ចាំពីរណា